មើលទៅទីនេះដូចជាល្អាងបុរាណនៅក្រោមដីដែលគេទុកចោលយូរជាច្រើនឆ្នាំមកហើយអញ្ចឹងនឹងមានច្រកចេញនឹងអត់ទេយើង នេះពូមើលទៅនៅក្នុងនេះមានភ្លើងអគ្គិសនីទៀតតែជាខាង EDC មកតដល់ទីនេះដែរហើយមើលទៅអូយអូយ អឺឌីសេក្បាលឡើងមកតដល់ហ្នឹង និយាយលេងសោះមិនចាំលេងវាយក្បាលពូ កុំនិយាយលេងច្រើនដើរទៅមុខទៀតរកផ្លូវអញមើលទៅកន្លែងនេះគឺជាព្រឺព្រួចដុល្លារ ពូពូពូវាស្ងាត់ដល់ពូខ្ញុំដូចសៀវឆ្អឹងខ្នងដល់នេះ ហើយកុំនាំអបលាយអញណាអញទៅតាំងអារម្មណ៍ តែខ្ញុំដូចមានអារម្មណ៍ថាព្រឺព្រឺមែនណាពូមកខ្មោចពូ អូមិនអីទេឯងក៏ទៅភ័យអីណាហើយជាក្បាលខ្មោចតាំងពីសម័យសង្គ្រាមមកម្លេះនោះតាដើរទៅមុខទៀតប្រយ័ត្នរកផ្លូវមិនឃើញដាច់ពោះងាប់សល់តែក្បាលដូចជាក្បាលនឹងដែរឥឡូវឯង ទោះបីជាយ៉ាងណាពូត្រូវសន្យាជាមួយខ្ញុំនៅរឿងមួយ សន្យារឿងអីគេអាចាំនិយាយមក ទោះបីក្នុងកាលៈទេសៈណាក៏ដោយពូមិនត្រូវរត់ចោលខ្ញុំជាដាច់ខាតណា អត់អីទេណាពូមិនរត់ចោលឯងទេតែសំខាន់បើពូរត់ឯងត្រូវរត់ឲ្យលឿនទាន់ពូមកណា សំដីថោកទៀតអញ្ចឹងពូឯងនិយាយចេញមករួចដែរពូពិតជាសាកសមប៉ូលីសនៅគំរូមែនពូពូឯងមានឃើញអីចេញពីក្រោមដីមកអត់ម៉េច អីគេចេញក្រោមដីអាឯងកុំចេះតែសម័យសម័យខ្លាំងពេកដើរទៅមុខទៀតអញឃ្លានបាយណា តែមិញខ្ញុំឃើញចេញមកក្រោមដីមកផ្លែលដូចដៃអីម៉េចទេពូពូឯងអត់ឃើញមែនអី ដើរទៅមុខទៀតអញអត់មានពេលលេងសើចច្រើនជួយឯងពូអញកំពុងកោគ្រីគ្រូគ្រីគ្រូ ទេមិញខ្ញុំបានឃើញមែនណាពូដូចអត់អស់ចិត្តសោះនេះអាពូមានដៃចេញមកពីក្រោមដីមែនដៃខ្មោច ហាអញថាខ្មោចខ្មោចមែនហើយចាំអត់មិនឲ្យឯងថាម៉េច ពូឯងបានប្រាប់ខ្ញុំថាម៉េចមិញហ៎ អញប្រាប់ឯងថាធ្វើម៉េចលុយតនអញ ចំពូនេះពិតជាថោកទៀតមែនរត់ចោលក្មេងទៅដែរហើយនៅមិនកើតទេ អើយអើយរត់តន់កុំអីជឿតរុយ អត់មិនរៀនរត់ចោលគ្នាចឹងពូ អើយហើយចុះពីលើស្មាអញអញមកហត់ចាំកាច់ឲ្យនេះ អៀវខ្ញុំទៅផងពូអើយខ្ញុំរត់ទៅមុខលេរួចហើយ ហេនៅនេះគឺជាផ្លូវមានច្រកចេញណាតោះយើងចេញទៅវិញតាមច្រកហ្នឹងហ្មងទៅ ជាក់ចេញមែនតាពូតែយើងមកតែពីរនាក់ហ្នឹងចោះពូម៉ែខ្ញុំមួយទៀតហ៎ អើមែនណាទុកឲ្យមួយនឹងនៅនេះឯងអត់កើតទេហើយទៅហៅវាមក បើសិនជាខ្ញុំទៅហៅវាមិនត្រូវដើរកាត់ផ្លូវមិញហីពូអត់កើតទេតើតែអត់កើតទេតោះយើងទៅហៅវាទាំងពីរនាក់ យើចាប់គ្នាឯងនឹងហ្មងហៅមកជាមួយគ្នាវាមិនមកទេខ្ជិលអាកំទិលតាមមកចិត្តខំចង់ទុកឯងនៅនេះឯងហ្នឹងតោះទៅយកវាវិញបាច់និយាយច្រើនទេ តោះចឹងពូ ហេឯងស្មានបានចុះលើស្មាអញអញធ្ងន់ចង់ដៃខ្យល់ហើយនេះ អូផ្លេចពូក្តៅក្តៅគូតភ្លេចថានៅលើស្មាពូឯងអញពូបាត់ជើងខ្ញុំមួយទៅណា ហាហើយជើងឯងមួយទៅណាទៅហើយមិនឃើញឯងរត់មកមានជើងពីរតែ អូនៅនេះសោះស្មានដល់បាត់ទៅណា ម៉ាក់អាចង្រៃយោចេះប្រេងទៀតណាហើយប្រេងប្រេងខ្មោចមកតន់ទៅលើវ៉ាក់រត់ជើងរត់អត់ឃើញលើឯងតោះកុំឡើងនិយាយច្រើនទៅហៅអាមួយទៀត